society ជួនរបស់ HSOC ពីគុំឡាមជាថ្ងៃនេះ Admin ធ្វើការណែនាំប្រភេទទឹកភ្លើងបាយទឹកគេហៅថា Standard America បាទយើងដឹងហើយ Standard America វាធំប៉ុណ្ណាអូខេទឹកភ្លើងនេះគឺវាមានសមត្ថភាពបាញ់ទឹកខ្លាំងមែនទែនហើយតើតោរូបរាងវាគឺ design របស់បែបនេះហើយ model 2023ដែលមានឈ្មោះ AS76 បាទហើយប្រភេទនេះគឺវាអាចដកឈ្មោះចេញបានអញ្ចឹងសម្រាប់អ្នកដែលយកតបាញ់ព្រាយយូរអស់ខ្វល់យើងបាក់អង្ការសាក់ថ្មយើងអាចធ្វើការបាទធ្វើការដកថ្មបានណានេះគឺជាកន្លែងដកថ្មបានយើងទាញកណ្ដឹងវាមកលើបាច់នេះយើងទាញថ្មបានហើយបាទមករបស់វាគឺប្រើភ្លឺខ្លាំងមែនតើគឺ 16.4.6 បាទកម្លាំងវាអាចថា 16 វ៉ុលចុះមកវាណាអញ្ចឹងកម្លាំងខ្លាំងវាធ្វើឲ្យកាភ្លឺនេះមានកម្លាំងបាញ់ទឹកកាន់តែខ្លាំងសរសៃធំធំក៏អាស្រ័យលើថ្មដែរណាបាទឥឡូវយើងដាក់ចូលវិញបាទអូខេអញ្ចឹងប្រភេទទឹកភ្លឺនេះគឺមានពន្ធុំធំមែនតើបាទធំហើយតក្កអេក្រង់គឺបែបអេលិចត្រូនិកបែបថាភ្លើងយន្តណាអ្នកនរអញ្ចឹងឥឡូវអេដមីនធ្វើថាតេសបើកភ្លើងវាណានេះបន្តវានេះបាទភ្លើងវានេះគឺឲ្យក្រង់វិញណាបាទថ្មគឺ 80% បើកមកណាបាទហើយបើនេះ00បានចំណុះការបូមទឹកបាទបូមរហូតដល់បាន 100% អាហ្នឹងបាទឥឡូវអេដមីនធ្វើការបង្ហាញតកតងនឹងប្រម៉ូសិនតែម្ដងបាទប្រម៉ូសិនគឺមានអែមគឺពិសេសមែនតើបាទដូចជាស្រោមដៃអេដមីនកាន់នេះគឺការពៀដៃយើងបានខ្លាំងមែនតើនៃការកាន់ភ្លើងយើងកុំឲ្យឈប់ដៃណាតែយើងអាចបន្តពីឈប់លេងទៅទៅយើងអាចទៅពាក់ជីវទៅបានហើយនឹងប្រភេទការថែមមួយទៀតគឺស្រោមដៃបាទនេះថាពាក់ពីកដៃដល់កាន់ដៃប្រភេទនេះចំនួនគូស្រោមដៃមួយណាចំនួនគូហើយនឹងថងការពារបាទថងការពារទូរស័ព្ទចំនួន1ណាអញ្ចឹងសម្រាប់អ្នកអស់គ្នាដែលចង់បានប្រភេទភ្លើងនេះគឺអាចទិញឥឡូវនេះយើងទាន់ប្រម៉ូសិនបន្តតម្លៃជើងមាននៅក្នុងស្តុកហើយយើងថែមទៅដល់ទៅ3បាទអញ្ចឹងវល់ឡើងបីបូមទឹកបាននឹងទៅកន្លែងនេះងាយស្រួលនៅក្បែរមេដាយណាគឺដាក់ចូលឲ្យជ្រៅចឹងដើម្បីវាបូមទឹកណាគេនឹងចូលដើម្បីអាមេបាញ់វែងនេះបាញ់មកព័មព័មជាងម៉ៃរបស់ខ្ញុំអាមេបាញ់មករបៀបអាមេបាញ់ខ្ញុំចុចអានោះជាប់ណាហើយយើងបាញ់ព្រមៗខ្ញុំចុចដាច់មកបូមយើងចុចដំណងដាក់ចូលជ្រៅហ៎ទៅជាប់ណាបាទគ្រាប់នេះគឺ36គ្រាប់នេះអរគុណណាគ្រាប់36យើងយើងលើកចេញចុចឲ្យជាប់ដើម្បីអានឲ្យបាញ់វិញវ៉ាវបាញ់ថ្ងៃดอกไม้
ามสิบหกขวบยืนบูมทีนะมือนั่งร้องมือร้องทีนะน้องเนี้ยยืนจอดยืนจอดแบบนี้จอดเทียบอ่ะตามสมบูรณ์ตัวประสันยินเนี่ยต่างออกคณีทุกการอาเมย์โยขอบเฉินเนี่ยยืมมือไหลบุกเนี่ยจมือเนี่ยวีโรดเปียซอโต้ยืมมือเคยไงกำแร่แต่สูงจนติดบูสมูดนะบานในท่ากำลังคลังไหลดังนะบาดบูสมูดบาดโอเคจังยืมมันต้องเจนเกือบเลยมันขอบความแรงต่อชั่วโอเคจ้าเราสำหรับการเต้นกำลังแบบผมเพลิงมูฮัเอ๊ะจัดสรรมวยเดลนี่คือพวกไม้สานเดลสำหรับแบบนี้จะพร้อมไอโฟการชาติแต่ตรงไปบ้านมันเจ๋งนะจำนวนเยอะมันเต็มสำหรับพวกมันโอเค